ចិត្តចូលឆ្នាំឯងចិត្តបានតែផឹកទៀតអាម៉ែវ៉ៃឯងគាត់តែគិតក៏ចំបាយចិត្តដែរឯងផឹកទៀតហ៎ឯងផឹកឯបីចុះពេទ្យគេហាមឲ្យផឹកស្រាតែឯងនៅផឹកទៀតពេទ្យហាមផឹកស្រាឯងផឹកបៀរ៉ាទេឯងមានលុយផឹកឯភ្លេយ៉ាងឯងចេះផឹកឯងជារយល់ទេប្រាក់ខែបាត់មួយកន្លះទៀតតាណានេះឯងយកទីបៀអាបៀផឹកឯបីឯងនេះវាចឹងរលុយបានក៏តែផឹកឯគេប្តីផឹកតាមបាត់ក៏ចំបាយអទៅហើយបកែបកែគូធ្វើមុខដូចគេច្បាក់លុយមកសងអញក៏មិនបានលុយហ៎អីបាក់ទ្វារវិញយីពាំងទៅណាបាត់អីអញសរសៃព្រៃលេងទៀតហ៎អីសោទ្វារចាក់រ៉េម្ដងឯងចាក់សោទ្វារអីអឺផ្ទះងើបទៀតទេអត់ចេះបើកភ្លើងអីទេទេអីហ៎បុតបណ្ណាគេនេះជូតចំពោះតាញុយបើសិនជាឯងបានឃើញស្បត់នេះហើយឯងមិនបានឃើញខ្ញុំទៀតទេ3ឆ្នាំដែលរៀបការជាមួយនឹងឯងឯងតែតែផឹករាល់ថ្ងៃមួយថ្ងៃមួយថ្ងៃគឺតែផឹកផឹកផឹកម៉ាផឹកឪអាផឹកហើយផឹកតាមយករង្វាន់ប៉ុន្តែ3ឆ្នាំមកនេះមិនដែលឃើញត្រូវវត្តអីណាមកបៀកទេផឹកចូលតែពេទ្យពេលដែលឯងបានឃើញសម្បត្តិនេះហើយសង្ឃឹមតែឯងនឹងបានកែប្រែហើយបង្កើតពលឺនៅក្នុងគ្រួសារជីយីពេងចង់មានន័យតែមីហ្នឹងរត់ចោលឯងអីអញអេអេតាញ់ឯងមកវិញទេឯងបានឃើញសម្បត្តិខ្ញុំអត់ខ្ញុំសរសេរឯងជួយបើកភ្លើងឲ្យហ្នឹងខ្ញុំរវល់ជាប់ទប់ទឹកអូយអីសម្បត្តិហ្នឹងឲ្យឯងជួយបើកភ្លើងឬអីហ៎បកាច់យកឯងឯងកុំឆ្ងល់ធ្វើវិសេសសម្បត្តិអីគេសម្ដាប់ផ្ញើសម្បើមណាអញមិនញ៉ាកវាហ្មងហ៎មកដេកយកវិញដេកខ្ញុំមិនបែបម៉ែអញឯងដឹកឃើញមកជាពាក់នេះជួយទៅអីផ្លៃផ្លៃឯងហ្នឹងឯងជប់ស្រឡាញ់ខ្ញុំឲ្យមែនហីអីបានអីទៀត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 ថាចូលដេកបើត្រាំបានបកាច់យកអីហ្នឹងហ៎